មកទៀតហើយបងប្អូនប្រយ័ត្នប្រយែងចាញ់បោកគេសមត្ថកិច្ចនិងអាជ្ញាធរមេតាពិនិត្យមើលក្រុមហ៊ុននេះផងកន្លងមកពលរដ្ឋរងគ្រោះដោយសារក្រុមហ៊ុនស្រដៀងគ្នានេះច្រើនណាស់ណាអំពើលោភលន់នាំមកនៅក្តីវិនាសនេះជាសាររបស់ខ្ញុំដែលចង់បញ្ញាក់អារម្មណ៍ឲ្យពលរដ្ឋមានការប្រុងប្រយ័ត្នមុននឹងដាក់លុយទៅឲ្យក្រុមហ៊ុនឬបុគ្គលឬភ្នាក់ងារក្រុមហ៊ុនណាមួយដើម្បីរស់ស៊ីដើម្បីធ្វើការណាខ្ញុំធ្លាប់ផ្សាយច្រើនលើកច្រើនសារហើយប្រឡងមកក្រុមហ៊ុនមួយណានោះដាក់លុយប្រហែល20រៀលហើយបានប្រហែល2000រយៈពេលប្រហែលខែនោះខ្ញុំវាយមួយទៅក្រុមអាជោគជ័យណាក្រុមអាជោគជ័យហ៎ក្រលហេងលហាមគ្មានឡានជីទេជិះម៉ូតូកាចកឹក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 ដើរផ្ទះទ្រុងតើអូក្រុមហ៊ុនគេមានណាស់គេរកស៊ីបានដាក់ទៅបានចេះចេះខ្ញុំថាដាក់គ្នាឯងទៅណាបើពួកឯងលហេងលហាមអញ្ចឹងឲ្យមកខុសណាមួយពួកអញមិនដាក់ពួកឯងទៅកុំមកដាក់ពួកអញប្រជាជនត្រូវគិតតែកន្លែងហ្នឹងគិតថាបើក្រុមហ៊ុនហ្នឹងគេជាក្រុមហ៊ុនសេដ្ឋីក្រុមហ៊ុនមានលុយច្បាស់លាស់គេមិនលហេងលហាមមកដើររៃអង្គាសពីបងប្អូនប្រជាពលរដ្ឋ10 20រៀលមករកស៊ីទេ10 20រៀលកាលណាយើងបានមនុស្ស10000 20000អ្នកមិន10 200000មិន30 400000បាទខ្ញុំអត់និយាយឈ្មោះក្រុមហ៊ុនណាទេខ្ញុំគ្រាន់តែនិយាយជាទស្សនវិជ្ជាទូទៅត្រឡងមកស្រីម្នាក់រកស៊ីរបៀបចឹងដាក់ទុនមកបងប្អូនពលករពីកូរ៉េហេតុតែចង់បានការចង់បានការវិនិយោគចង់បានចំណេញគេគុណគេអីគេមានមេតូតគេខ្ញុំមិនយល់ទេខ្ញុំអត់យល់ទេណាដាក់1000មកចេញទៅវិញបាន2000បាន3000មានអីដាក់ដំបងបានមួយខែដំបងបានមួយខែ2 3ខែដំបងបានតើបានដោយរបៀបម៉េចគេប្រមូលលុយពីអ្នកទី1យកមកទុករួចហើយខែក្រោយគេប្រមូលអ្នកទី2យកមកបង់ឲ្យអ្នកទី1ហ្នឹងវិធីគេរបៀបតែគេបោកអញ្ចឹងដល់អញ្ចឹងយើងជឿពេលដែរយើងដាក់លុយទៅឧទាហរណ៍$20ឬ$100គេថាខែក្រោយបាន300អញ្ចឹង300ទៅសួរថាគេបានមកពីណាអត់មានបានមកពីណាទេបានមកពីការរៃអង្គាសបងប្អូនផ្សេងៗទៀតណាឧទាហរណ៍ហ្នឹងដូចថាគេប្រមូលលុយអាខែមួយហ្នឹងគេទុកសិនដល់ទៅពេលគេប្រមូលបានអាបោកអាពួកខែទី2បានគេយកអាខែទី2ហ្នឹងមកបង់ឲ្យអាខែទី1គេប្រវល់ឡើងយកអាទី3បងអាទី4មកធ្វើយូបងបានដល់3 4ខែដំបងឯងដាច់ខ្យល់អស់ហើយអត់មានលុយទេអត់មានលុយទេហើយពួកនេះខ្លាច Facebook ជាងខ្លាចខ្លាក្នុងព្រៃទៅទៀតណាករណីដែលខ្ញុំធ្វើនាងមួយនោះខ្ញុំមិននិយាយឈ្មោះទៀតទេព្រោះរឿងវាចប់ហើយខ្ញុំធ្វើរឿងនឹងនាងមួយនោះខ្ញុំប្រាប់មកតាមផ្ទះខ្ញុំទេលីហ្វូនខ្ញុំមិនលើកឆាតខ្ញុំមិនឆ្លើយសារខ្ញុំមិនឆ្លើយរត់មកឡើងវងខ្ញុំដល់ហ្នឹងខ្ញុំថាកុំវងខ្ញុំសងប្រជាជនសងកម្មករដែលគ្នាខំធ្វើការនៅកូរ៉េណាអញ្ចឹងប្រមូលលុយណាភ័យខ្លាចខ្ញុំស្រាយខូចឈ្មោះអូតរអន្តរាគមអ្នកធំនេះអ្នកធំនោះខ្ញុំថាសម្រាប់ផែងម្នាក់អ្នកឯងធ្វើរឿងខុសច្បាប់មិនបាច់រអន្តរាគមមិនបាច់មកនិយាយមួយខ្ញុំទេខ្ញុំអត់និយាយមួយទេតិចទៀតខ្ញុំចាក់អីនេះរឿងគេរីផតរបស់ខ្ញុំឲ្យស្ដាប់ពួកខ្ញុំធម្មតាទេខ្ញុំមានបណ្ដាញរបស់ខ្ញុំច្រើនណាស់នៅកន្លែងណាក៏ខ្ញុំមានដែរអញ្ចឹងត្រឡប់មកវិញខ្ញុំគ្រាន់តែដាស់តឿនឲ្យពលរដ្ឋគិតគូរពិចារណាតែចំណុចមួយនេះទេបើក្រុមហ៊ុនទាំងអស់នោះជាក្រុមហ៊ុនអ្នកមានក្រុមហ៊ុនអ្នកធំមានលុយច្រើនគេបង្កើតការងារគេបង្កើតស្អីឲ្យយើងទៅធ្វើការមិនមែនដើរសុំទានលុយយើង10 20យើងធ្វើដើមទុនទេអាកន្លែងហ្នឹងដែលខ្ញុំឲ្យបងប្អូនគិតណាមើលក្រុមហ៊ុនធំធំគេដែរដើរមានភ្នាក់ងារគេដើរលេងលហាមរៃតាមភូមិតាមឃុំតាមស្រុកចឹងទេអត់មានទេក្រុមហ៊ុនគេហោះស៊ីហោះថ្ងៃគ្រប់គ្រេងគេធ្វើសថ័យគេធ្វើអ្នកមានគ្រប់គ្នានេះសួរថាគេលេងលហាមជិះម៉ូតូក៏ខ្លិចក៏ខ្លាក់តាមភូមិកាត់ចុងមាត់ញកណាទៅដើរអស់ទាញប្រជាជនឲ្យចូល10 20រៀលហ្នឹងឯងអត់មានទេអានេះគេហៅថាពួកធ្វើនំអត់មិនសើពួកធ្វើនំអត់មិនសើបងប្អូនខ្ញុំអត់ខ្វល់រឿងក្រុមហ៊ុនណាទេខ្ញុំមិននិយាយចំក្រុមហ៊ុននេះខ្ញុំនិយាយអំពី
ឧបាយកលបោកបាទបោកបោកអញ្ចឹងខ្ញុំសូមនិយាយដដែលដដែលឲ្យបងប្អូនយើងកុំចាញ់បោកគេទៀតខ្ញុំហត់ណាស់ខ្ញុំហត់យ៉ាងម៉េចរឿងបោកនៅបោសែតកំពង់ស្ពឺនេះអស់រាប់លានដុល្លាររបៀបដូចគ្នាណាអាស្អីរូបភាពវិនិយោគរូបភាពការប្រាក់រូបភាពបវលដើមទុនស្អីញ៉ែញ៉ៃនោះកំពង់ស្ពឺអស់លុយរាប់លានដុល្លាររហូតមកដល់ហើយចាប់ជនល្មើសអត់ទាន់បានទេតើសម័យបច្ចេកវិទ្យាជឿនលឿនប្រព័ន្ធព័ត៌មានគិតគ្រេងបែបនេះហេតុអីបានពលរដ្ឋយើងនៅតែភ្លើលងើបោកងាស់ឲ្យគេតបបែបនេះណានៅកំពង់ស្ពឺបោកឥឡូវហ្នឹងចេញពីការចាប់អគ្គនាយកក្រុមហ៊ុនអស់នោះហ្នឹងអត់ទាន់បានទេអូអាក្រុមហ៊ុនណានោះស្អីឈ្មោះស្អីទេគេចាប់តែគុកដល់សប្ដាហ៍នេះដឹងចេញនៅនេះឈ្មោះស្អីស្អីឈ្មោះស្អីនោះមានចាប់ជាកោជាហោហែបាទរឿងឈ្មោះមិនឈ្មោះទីទៀតខ្ញុំបញ្ចេញឲ្យឡើងហើយសំឡេងអ្នកនិយាយនោះនេះបាទគេសំដែងគ្រប់រូបភាពសិតតរូបភាពហើយមានក្រុមហ៊ុនណាមួយនោះឃើញសិតតធនាគារសិតតអីហ្នឹងសិតតអ្នកធំអ្នកធំទៅសម្ពោធទៅអីចង់ក្រោយបោកប្រជាជនទឹកភ្នែកដោះមិនចេញផងខ្ញុំមិននិយាយប៉ះទេខ្ញុំនិយាយទូទៅខ្ញុំអត់មានខ្លាចពួកអស់ហ្នឹងទេបាទបាទលហេងលហាមណារលួយធ្វើដើមទុនរកស៊ីយកបានផងដើរហើយចឹងឥឡូវខ្ញុំថ្ងៃមិញខ្ញុំតាក់ទងរកលេខលោកភិរុនណាអ្នកដែលទទួលការងារលើចេញអាជ្ញាប័ណ្ណខ្ញុំចង់សួរគាត់ថាតើក្រុមហ៊ុនទាំងអស់ហ្នឹងមានដាក់លុយតម្កល់នៅធនាគារជាតិដើម្បីដោះស្រាយត្រៀមបំរុងដោះស្រាយនៅបញ្ហាហានិភ័យឬអត់មានន័យថាបើក្រុមហ៊ុនហ្នឹងបោកគេឬក៏ធ្វើឲ្យខាតប្រយោជន៍ណាមួយដល់អតិថិជនយើងអាចស្តុកលុយនៅក្នុងធនាគារហ្នឹងដើម្បីដោះបំណុលពលរដ្ឋដោះសងពលរដ្ឋបានអត់តែខ្ញុំទេរហូតលេខអត់បានបាទរឿងនៃឯងបោកមិនបោករឿងរបស់នៃឯងខ្ញុំគ្រាន់តែប្រាប់ទៅប្រជាជនថាកុំឲ្យកាត់ចិត្តលុបលុនបងប្អូនត្រូវចាំណាមនុស្សលហេងលហាមរលុយ20រៀលធ្វើដើមទុនរកស៊ីយត់បានណាបងប្អូនទៅជឿធ្វើស្អីណាបងលហេងលហាប្រកាច់ប្រកិនឲ្យមើលលខេលខាណាលហេងលហាខ្ញុំមិនមើលងាយទេដើរប្រូដើរបាច់ប្រពុះមាត់ជិះម៉ូតូក្លឹកក្លឹកតាមភូមិតាមស្រុកណាដើរអស់ទាញហើយយើងទៅជឿគេធ្វើអីយើងចង់ទៅដាក់សញ្ញាសួរខ្លួនឯងហ្នឹងបើធ្វើបានហើយធ្វើឲ្យអ្នកមានសិនទៅបើឲ្យជី507មកផ្ទះអញឲ្យចាំនេះណាហើយនៅក្នុងផ្ទះវិឡាសិនបើឲ្យនៅផ្ទះជួលគេអញ្ចឹងបើឲ្យថាជោគជ័យហ្មងខ្ញុំនិយាយចឹងឲ្យប្រជាជនយើងគិតចឹងគិតថានេះអភ័យវណ្ណះវានិយាយចឹងឥឡូវគួរជឿវាមិនជឿស្ដាប់វាមិនស្ដាប់ឥឡូវហ្នឹងយើងគិតថាពួកអាក្រុមហ៊ុនអស់ហ្នឹងអាដើររៃ10 20រៀលអស់ទាញគេឲ្យចូល10 20រៀលហ្នឹងបើវាមានដើមទុនអានេះក្រុមហ៊ុនធ្វើនោះអត់មិនសាំងធ្វើនោះអត់មិនសាំងក្រុមហ៊ុនគេរកស៊ីមកកកមកក្ដីមានណាគេឲ្យដើរប្រម៉ូទលុយពីប្រជាជនមកធ្វើដើមទុនចឹងបោកច្រើនគ្នាហើយបោកច្រើនគ្នាហើយបាទខ្ញុំឲ្យគិតបាទឥឡូវនេះយើងនិយាយអំពីឧបាយកលរបស់ក្រុមពួកអា report ខ្ញុំបាទ report ខ្ញុំណានេះខ្ញុំមានទូរស័ព្ទនេះមួយទៀតខ្ញុំចាក់អានេះឲ្យស្ដាប់អេអស់តោះហ្មងនេះខ្ញុំចាក់ពីដើមមកហ្មងកុំឲ្យថាខ្ញុំនេះអានេះសំឡេងនេះឈ្មោះអាស្អីនេះនេះនិយាយមើលរូបមកមួយមួយម្នាក់នេះគេណាស់ញ៉ៃគេអួតយកឈ្មោះថាដឹកនាំយកមកញ៉ៃដឹងគេនៅក្រុមហ៊ុនអីឥឡូវចាំមើលខ្ញុំឲ្យបងប្អូនមើលណារូបនេះគឺយកឈ្មោះថាដឹកនាំកំពូលយកមកញ៉ៃដើម្បីអូសទាញគេនៅក្នុងហ្នឹងចាំមើលស្ដាប់សំឡេងថាតើម្នាក់ហ្នឹងនិយាយអីខ្លះបាទម្នាក់ហ្នឹងនិយាយអីខ្លះខ្ញុំបើកឲ្យស្ដាប់ខ្ញុំគិតថាបងអ្នកខ្សែព័ត៌មានមានការអនុញ្ញាតពីសំឡេងពុកអញ្ចឹងបងចង់ដឹងទីការវិនិយោគនេះទៅសួរគាត់ទៅយកឈ្មោះស្រាក់ដឹកងងកំពូលខ្ញុំឃើញ
khơi ban sơ sơ cái đạn tha bun rani hun sen su tha bơ san chi khmien sau chbab te mạch kê ta tăng chmuh kwat nơ khnong ban nei sobrotho ol jong bu da chmuh kwat nung chmuh khlaing khlaing mai somdaich pok na bong somdaich pok na somdaich mai kwat chi neak kprong jeung kampuchea hai kê yok chmuh kwat te leing sao jeung bong kut mơ yo chmuh men mien da neak kro te da chu ruom sat tae bong boun សាក់5សាក់6ផ្កាយ1ផ្កាយ2សាក់5សាក់6ធំទាំងអស់អ្នកវិញយកជាមួយនៅអលហើយដើរជួយជីជនខ្មែរក្រីក្រឡើងកប់ចំណាយលុយរាប់លានដុល្លារហើយបងពុនកម្ពុជារបស់យើងទៀតតម្រុំតែមានការងារមួយនេះវានិយោគនាំចូលគេហៅថាក្បាត់ក្រហមសម្រោធមិនគេតែយកឈ្មោះគាត់ដាក់តាំងក្នុងប័ណ្ណសរសើរហ្នឹងហើយដើរផ្សាយដែលគ្មានលក្ខខណ្ឌការអនុញ្ញាតពីសម្ដេចពុកអញ្ចឹងសួរគាត់ទៅ ហើយគាត់ដឹងបើសិនគ្មានគាត់អនុញ្ញាតទេការងារមួយនេះມັນអាចកើតឡើងបានទេនៅក្នុងន័យនេះបុគ្គលម្នាក់នេះបានយកឈ្មោះថ្នាក់ដឹកនាំកំពូលយកមកបោកប្រាស់ភូតកុហកគេបាទខ្ញុំមកដឹងថាបុគ្គលនឹងនៅណាទេហើយបុគ្គលនេះបំពេញភូតកុហកយកឈ្មោះណាដឹកនាំកំពូលយកមកប្រើដើម្បីបំរើបៃកលរបស់គេតាមរយៈការយកអដិញ្ញបណ្ឌសាស្ត្របោះសាលា ປະທົມສັດສາອະໄດຍະບຸນນີຫົນສາຍປັງກ້າວນີ້ກໍອັນນັ້ນຊ្មោះສາລາຕາອະບັນສານີ້ຊ្មោះສາລາສາລາຂອງສໍາດັດໄດ້ມີການອຸປະທໍາປີສໍາດັດຈັ່ງປີອັນຈັ່ງລູກອາດມີແປປອນໃນក្នុងເລື່ອງນັ້ນເດອໍລູກຊົບຊື່ບັນຕົນຊົບຍົກຊ្មោះຖະດັກນອງກົມປູນໂຕປ້າໃນក្នុងອຸໄບກໍຕຶດຈິດຂອງລູກແນ່ຊົບວ່າ ชบปราเอ้ยซอព្រោះថ្នាក់ដឹកនាំកម្ពុជាមិនបានអនុញ្ញាតឲ្យអស់លោកឯងទៅដើរទើចឹងទេឈប់យកណាសំឡេងលោកឯងមាននៅក្នុងដៃខ្ញុំហើយឈប់ជាបន្តណាអានេះលិខិតសាលារបស់សាលាទៅលិខិតសាលារបស់សាលាបើលិខិតខ្ញុំមកកកុណាអាការងារធ្វើមនុស្សធម៌ហ្នឹងធ្វើក្រោយខ្ញុំទេខ្ញុំធ្វើច្រើនណាខ្ញុំមិនដែលចង់បានផលប្រយោជន៍អីពីរឿងហ្នឹងទេបាទឥឡូវនិយាយតទៀតណាគេនិយាយតទៀត อันนี้ยัยเรื่องจับสรุนจับสรุนนี่คือยัยม่องนะខ្ញុំឲ្យស្រាប់ផងអស់ពួកខ្ញុំមានសម្លេងច្រើនណាស់នេះសម្លេងប៉ិតអត់ស្វឹងទេអញយកខ្វល់ពួកឯងយកទៅសេះទេពួកឯងសឹងពួកអត់ពួកក៏លួយទាំងអស់តែអូអលនេះអត់ពួកក៏លួយទេជាប្រវត្តិមានដល់ឡាចូលវិនិយោគបានហើយអត់មានបោកប្រាស់លួយជាប្រវត្តិអឺណែឯងចង់ចូលលេងអូអលណែឯងសុកខ្ញុំ100បានឲ្យចូលអត់មានទេណាពួកឯងឆ្កែដាក់កសែតឯងត្រូវចាំអត់មានការសុខបានទេមានតែជួយដល់អ្ន
ើគាត់ស្គាល់ពាក្យរាប់ម៉ឺនដុល្លារនៅឆ្នាំក្រោយអញ្ចឹងពួកឯងស្រុកខ្មែរពួកលួយតាំងពីពួកឯងដាក់ខ្សែហ្នឹងទៅសួរក្បាលពួកឯងអាមួយណាមិនពួកលួយពួកអាដាក់ខ្សែហ្នឹងតែបកែសំឡេងអញពេលសវងអញនិយាយក្នុងក្រុមរបស់អញឯងចូលមកគាត់វើតែយកទៅកាត់តឯងព្យាយាមកាត់តបន្តទៀតទៅអាយបងជាតែសារព័ត៌មានដែលគ្មានវិជ្ជាជីវៈតើពួកគ្រូបកងពួកគ្រូបកងវាមានអីទៀតវាគួរអត់តាមក្រៅយើងដើម្បីស៊ីស៊ីបាយអាពីហ្នឹងស៊ីបាយអាពីគាត់នឹងដើរព័ត៌មានទៅអានឹងវាមានណាឥឡូវបើហៅវាមកសួរថាតើអ្នកឯងបានរៀនច្បាប់សារព័ត៌មានទៅពោពីអត់មានវាទិញបានគេនឹងទិញបានគេហ្នឹងថាទៅខ្ញុំជាជាចាស់បាននៅវិជ្ជាខាត់ក្រុមវិជ្ជាកំពេញយ៉ាងចាស់បានខ្សែទី1អញ្ចឹងអោលុយគេទៅគេធ្វើឲ្យវាគេធ្វើឲ្យវាមានបានសារព័ត៌មានគេថាអូมันបានទៅរៀនទេឲ្យទៅលុយទៅគេចេញឲ្យយ៉ាងហ្នឹងព្រោះខ្មែរគឺជួយចិត្តតែបានលុយទៅចេញខាត់ព័ត៌មានមិនដាក់ខែក្រុមឲ្យឯងអត់ព្រោះយើងធ្លាប់អានទៅដល់សម្រាប់ថ្ងៃចោះបងប្អូនគ្រូគ្រូគ្នាជុលភេជុលភេពីជួយបរិញ្ញាមកជួយបរិញ្ញាមលេងបញ្ញានឹងឲ្យខ្លួននៅក្នុងបោះជើងខែមករានឹងមានបងគាត់ម្នាក់គាត់ចេះមានចាញ់ឆៅនឹងចាញ់បញ្ញាវិញអឺស្ថាបគាត់មានណាវាផ្សាយមិនត្រឹមត្រូវយើងស្ដាប់ថាមិនជួយជាចាំយើងប្លុកចោលអស់ទៅអត់ខ្លួនបងឆប់ពីណាព្រោះផ្សាយមិនប៉ិចណាវាអ្នកសាព័ត៌មានចឹងគឺហនចឹងទៅហៅមកវាអត់នេះទេឥឡូវបើសិនជានេះខ្ញុំដកឲ្យនៅមើលមុខមិនបាច់ចាំបាច់អ្នកដែលលេងយូរថ្ងៃយូរខែទេចូលភ្លាមដាក់លុយ100ភ្លាមហ្នឹងដាក់លុយ100ភ្លាមហ្នឹងយើងទទួលបាន110បងដក110ហ្នឹងចឹងចំណេញចាប់ឡាបាត់ហើយ
lên lên mà kém có lên thôi mà mình lên cái hay thôi có đó chinh hay cho nên tập là bắt á tái mà nấu mềm cứ sừng không mơ à nè cốt cứ dương sừng không mơ bên chứ nghe dương mềm sừng không vừa tập là vô mà thua ấy thua nè miếng cả tái quạt ót tiếng đăng hoang quạt còn quây nâu tặng tóc quây tặng nâu tặng tia nó ngay quạt ót tiếng đăng nó còn là lư sô kì dây lư sô kì tha quạt ót đăng kia tha nhẹ xa po miếng quạt chia chi việc quạt nó cầu mà ca sa là thò khoa gì luôn mà gì luôn bắt tay chỗ làm đó gì chồng còn là vô ở nhà ban vô mà thuê xa xa dân đồng bay anh ban sponsor thằng đi ban lui sponsor ban anh dân tao lỡ nô sọc khăm ai dân miên chủng luôn mình nấu khó rõ mơ nẹ tao hai đại bẩm bấy đại miên kru bẩm bấy nẹ đại nọc chô sọc khăm ai năng tao xua tham miên bong bố na để thọt bà khó tam Facebook cơ chênh mục tha ô ân dân miên ba nhà hay ớt miên ớt hay bởi ớt miên tế này ai vô tà rú phim vô mộc bằng hót đại kê hình chân năng ngay trên live to lên cái khơi mơ tham nhạc ní ở viên chế này mình nhông tạ hao vậy à đang ở gặp sai nó khổ cô mà không thôi ở việc đăng à ơ sai khổ cô nó vừa ban bờ riêng mình bất anh vô tập sai bờ kê nó anh thay anh với tao sai nó khổ cô ấy thay để trai chỗ tập đu là mong cái này សូមស្វាគមន៍បងប្អូនក្នុងក្រុមទាំងអស់គ្នាឬក្រុមហ៊ុន OL ទាំងអស់គ្នាណាបងប្អូនខ្ញុំចង់មានព័ត៌មានបន្ថែមតិចបញ្ហាឃើញផេកផាញ់មិនណាស់បោះក្នុង Facebook តែខ្ញុំ share ទុកឲ្យតែគាត់ថានិយាយមូលបង្កាច់សរសេរមូលបង្កាច់ពីក្រុមហ៊ុន OL តែឥឡូវខ្ញុំអត់ធានតែខ្ញុំចង់សួរបងប្អូនម្ចាស់ក្រុមផ្ទាល់តើយើងអាចដាក់បានទេឲ្យបងប្អូនដឹងថាផេកផាញ់មិនដាក់ទេលេងសរសេរចូលក្នុងផេករបស់ Facebook ពេញទៅពេញដៃពីមូលបង្កាច់ពីក្រុមហ៊ុន OL ហ្នឹងហើយឥឡូវខ្ញុំដឹងព័ត៌មានខ្ញុំដឹងព័ត៌មានអញ្ចឹងបានខ្ញុំសបស្រាយនៅក្នុងក្រុមផេកសូមអធិស្ឋានម្ចាស់ក្រុមផងហ្នឹងហើយហើយដោយសារវាទៅជ្រុលយំពេកវាមូលបង្កាច់ក្រុមហ៊ុន OLតែក្រុមហ៊ុន OL កំពុងដំណើរការមនុស្សរាប់ពាន់រាប់សែននាក់រាប់លាននាក់ហើយមកកាត់ចឹងហើយឥឡូវខ្ញុំសៀតទុកថាបងប្អូនចង់ដឹងខ្ញុំអាចដាក់ទុកគាត់មើលបានអូដោយសារអីខ្ញុំឃើញសតទុកដាក់ឲ្យទុកហើយតែខ្ញុំអត់ទាន់មានដាក់ទេចឹងខ្ញុំសួរយោបល់បងប្អូនសិនណាហើយពិសេសគឺម្ចាស់ក្រុមហ្នឹងអាចជាស្ដាយមានប៉ុណ្ណឹងឯងចេះនឹកឃើញយកក្រុមហ៊ុនបូកេតែគេកំពុងរោប្រាក់ចំណូលប្រាក់ចំណេញភាគរយនៅក្នុងជួយប្រជាពលរដ្ឋខ្មែរយើងនៅទូទាំងប្រទេសនៃចក្រកម្ពុជាហើយក្រុមហ៊ុនមនុស្សធម៌គេពេញទឹកពេញដីហើយយកក្រុមហ៊ុនគេយកទៅបោះក្នុងភ័យខ្លួនឯងសបស្រាយឲ្យមហាជនដឹងឮដឹងអីចឹងថាក្រុមហ៊ុននេះជាក្រុមហ៊ុនបោកប្រាស់បោកអីទៅក្រុមហ៊ុនមិនបានបោកប្រាស់ពួកយើងណាអត់ទេក៏ឡងមកដែលយើងអ្នកខ្លះលេងបាន4 5ខែអ្នកខ្លះលេងបានដល់ដកលុយបានរហូតតែចំពោះខ្ញុំក៏ដកលុយបានម្ដងដែរខ្ញុំដកលុយបានម្ដងដែរនឹងហើយភ្ជាប់ពីទឹកពីកុំធានាគេ ABA មកយើងដកលុយបានម្ដងដែរហើយខ្ញុំក៏ឃើញចិត្តខ្ញុំក៏តូចចិត្តខ្ញុំមិនស្ដីឲ្យខ្ញុំបានមិនស្ដីឲ្យខ្ញុំសួរថាតើគេបោកអីយើងបានយើងយកក្រុមហ៊ុនគេយកមកលេងសើចចឹងខ្ញុំបានខ្ញុំសរសេរខមមិនដាក់ចឹងដែរយើងធ្វើអញ្ចឹងតើយើងគិតយ៉ាងម៉េចគិតថាគេបោកគេគិតថាគេអាក្រក់រហូតឬយ៉ាងម៉េចខ្ញុំបានសរសេរខមមិនទៅភ័យផាយវណ្ណៈផាយវណ្ណៈផាយវណ្ណៈហ្នឹងក៏វាពិបាកនិយាយដែរដោយសារអីយើងក៏មិនដឹងសាច់រឿងដោយសារយកសាច់រឿងយកមកមូលកាច់ក្រុមហ៊ុន OL អញ្ចឹងណាហ្នឹងហើយមានតែប៉ុណ្ណឹងហើយពិសេសគឺម្ចាស់ក្រុមហ្នឹងម្ចាស់ក្រុមហ្នឹងហើយខ្ញុំទៅមើលឃើញ Facebook មិញអូខេអរគុណច្រើនតាមសំណុំពរបងប្អូនតាមសំណុំពរបងប្អូនខ្ញុំផ្ញើរូបទៅណាខ្ញុំផ្ញើរូបទៅនេះផ្ទៃផាយបណ្ណាដែលសរសេរថាលូសផាញ់បណ្ណារូបផាញ់បណ្ណាផ្ទៃផាយបណ្ណាដែលសរសេរពាក្យពួនក្រុមហ៊ុន OL តែក្រុមហ៊ុន OL មិនទាន់មានបញ្ហាចំពោះយើងទេតែបើបញ្ហាមិនសល់មិនមួយថ្ងៃនោះដោយសារប្រព័ន្ធវាពីប៉ុនតែគេហៅប៉ុនស៊ីស្ទឹមគេរៀបអោយដំណើរការលុយចូលមកចោលហើយវាការអាហូលមួយថ្ងៃ2ម៉ោង3ម៉ោងអានោះជារឿងធម្មតាទេឥឡូវលុយរបស់យើងបានមកវិញអស់ហើយមានអីហើយមកមុំបកកាខ្ញុំស្គមិនដាក់អោយដល់តែខ្ញុំដាក់អោយដល់ដែរខ្ញុំចូលលេងដែរខ្ញុំជាសមាជិកមួយដែរខ្ញុំតូចចិត្តពួកគេបោះមូលកាច់ក្រុមហ៊ុន OL ខ្ញុំអត់សុខចិត្តទេអញ្ចឹងណាបាទ
ក្រុមសមាជិកខ្ញុំណាខ្ញុំមានកូនក្រុមខ្ញុំម្នាក់ពីរនាក់ទៀតដើម្បីគេចូលរួមចឹងដែរអញ្ចឹងហើយខ្ញុំក៏មិនថាតើគេធ្វើបំណងដែរគេបោះភេកគេបោះកាត់រូបភាពចឹងយកមកបោះក្នុង Facebook បោះអីតែមិនដឹងគេគោបំណងមកគេយ៉ាងយ៉ាងមកទីគេអានេះគេហៅថាមូលបង្កាច់ចោលប្រកាន់ចំពោះក្រុមហ៊ុនអលហើយអញ្ចឹងហ៎អានឹងមនុស្សវាពិបាកដែរវាពិបាកនិយាយអញ្ចឹងខ្ញុំសមាខ្ញុំជាសមាជិកដែរខ្ញុំក៏មិនស្ដីអស់ខ្ញុំក៏មិនថាពួកគេមិនទាន់បងប្រាស់ជាងដែរខ្ញុំក៏ដកលុយបានម្ដងខ្ញុំត្រូវការដកលុយទៀតក៏ដកបានដែរបានអត់ទៅខ្ញុំជាប់ធនាគារជាប់អីហើយអស់ហើយអញ្ចឹងណាហ្នឹងហើយបងសនុំពោថាមិនទៅតបតជាមួយគាត់អីទេតែយើងមិនតបតគឺគាត់បាត់ទៅវិញបងដូចហ៊ុនអញ្ចឹងចំណែកយើងតបតគឺវាកាន់តែរឹតឡើងបាទតាមសំណុំពរបងប្អូនហើយសេវាចាស់គ្រប់គុំអរគុំនេះគណៈការសបផ្សាយព័ត៌មានមួយដើម្បីមិនមែនបំផុសផលឲ្យមូលកាច់ឲ្យសោកស្ពើមក្រុមហ៊ុន OLAP តែនេះជាព័ត៌មានមួយដើម្បីយើងស្វែងយល់ហើយយើងដឹងថាភ័យផែរបស់ផៃមិនដាក់ហ្នឹងក៏វាមនុស្សសុខចិត្តមនុស្សជួយថាវាយប្រហារថាដើម្បីប្រហារពីដើម្បីប៉ះពាល់ដល់អតិថិជនបងប្អូនអញ្ចឹងណាខ្ញុំមកចង់ដាក់ទេអញ្ចឹងមានការយកយល់អបជាស្រ័យរបស់ខ្ញុំជាសមាជិកមួយដែរអញ្ចឹងណាលើប៉ះពាល់នៅគាត់មកអីផងអីឥឡូវនិយាយមកគាត់ដោយសារជាមួយគាត់ដោយសារបងមានអញ្ចឹងបងសារបងមានគាត់ហើយមួយវាខុសវាអាចស្នើបណ្ដឹងគាត់បានផងប៉ុន្តែគាត់ថាពេលខ្លះលក្ខណៈថាគាត់សុខចិត្តខ្វល់ដែរអញ្ចឹងគាត់ហើយក៏ផងដែរបាច់តបតគាត់ទៅតាណាយើងតបតមកគាត់ចង់ឡើងវាប៉ះពាល់ដល់ក្រុមហ៊ុនក្រុមហ៊ុនវាលេងចឹងយូរទៅរកផលបានអាចបាត់ក្រុមហ៊ុនចោលថាបានអញ្ចឹងយើងបាច់ទៅនិយាយឲ្យប្រឹងផ្ដោតនិយាយឲ្យគាត់ឯងដល់មានបញ្ហាជីវិតណាយបងប្អូនក្នុងក្រុមទាំងអស់គ្នាកុំទៅខ្វល់កុំឈឺខ្វល់ពីគាត់សំខាន់តែយើងតាំងចិត្តដាក់ចិត្តជាមួយ OL អត់តែគាត់មានបោកប្រាស់យើងនៅជួការប្រព័ន្ធវិជ្ជាវាអរើបន្តិចបន្តួចគាត់តែយើងរំចាំគាត់ឲ្យយើងខាត់បងឡើយអញ្ចឹងបើដណ្ដាក្នុង OL ហ្នឹងបើដណ្ដាបាន OL ដល់បានបោកម្នាក់នៅបាទពួកយើងមានបន្តកម្មទេអត់សោះអញ្ចឹងមិនខ្វល់ទៅពួកអាមត់អាចឆ្កែហ្នឹងទេដល់ហូនទៀតពីចង់មកវិយូចានអាចខ្វល់ពួកអាចឆ្កែហ្នឹងអាភ័យដណ្ដាក៏យ៉ាងណាស់បាច់ខ្វល់វាសំខាន់ពីដល់យើងតើយើងបានមកពី OL អត់សួស្ដីបងប្អូនគ្រប់សុតិបងនេះជាចិត្តថារឿងហនកត់ផ្សាយព័ត៌មានអីចឹងឥឡូវលើល្បីទៅដល់ស្ទីផៃវណ្ណៈទៀតហ្នឹងបងអូនមានឃើញក្នុង Facebook ពីសៀវព្រឹកពីជឿតាមខ្ញុំទៅកុំតតាំងវាអត់សាវលីបើតែយើងតតាំងមួយវាជាតទៀតវាដូចស្គីមកតតាំងឈ្នះឥឡូវជឿតាមខ្ញុំកុំតតាំងតាមផ្សាយផ្សាយកុំបិញមុខជួនមកគឺជាមួយវាទៅសៀវទៅវាទៅពួកយើងកុំតតាំងវានៅស្គីមខ្ញុំឈឺទៅទាំងឡាយគឺមកតតាំងពេលដែលវាបៃបាហាយូរហ្នឹងកុំតតាំងវាបើតតាំងវាអីវាកុំមកកុំតតាំងវាទៅសាវលីបើដូចចំពោះពីគាត់ហ្នឹងហើយមុនទីទៅខមមិនវាឬរូបអើទៅទីវាស្កាន់មកបាក់ទៅស្កាន់មកយកតោវាយូរទៅស្កាន់ខ្លួនឯងថាភាពរឿងវិញ្ញាយើងទៅតតាំងមួយវាធ្វើឲ្យវានឹងកម្លាំងខ្ពស់តែពេលដែលយើងអត់តតាំងមួយវាអាកម្លាំងវាហ្នឹងវាចេះចុះហើយអញ្ចឹងអត់ធ្លាក់បាត់វិញទៅថាបណ្ណៈវាបណ្ណៈយកតតទៀតវាចេះទៀតធ្វើវាសាតាមខ្ញុំមកខ្ញុំទៅឈ្នះវាអត់តតាំងវានិយាយទៅអត់តតាំងមួយវាតែពេលមនុស្សក៏អត់តតាំងយូរទៅវាចាប់វាខ្លួនឯងថាយើងអត់តតាំងវាយើងតតាំងវាវាយកអាចស្ទេយើងទៅបាយបាហោតែបើយើងអត់តតាំងវាខមមិនដាក់រូបតតទៅយើងឲ្យវាមើលទៅណាខ្ញុំដាក់វាទៅមិនដាក់វាទៅវាស្រ័យជាគូណាយបងរូបជាខមមិនវាយករូបជាខមមិនវាទៅវាឈប់ហើយតែខ្ញុំយកអារូបជាខមមិនវាទៅខមមិនអាហោមិនឆ្ងាញ់អាហោឆ្ងាញ់ខ្ញុំខមមិនវាក៏មិនទៅជាបាយជើងឬរោយើងទេក៏ត្រូវណាថានឹងជាសក្តីណែនាំក៏ចង់ឲ្យបងប្អូនជាប្រកបខ្មែរខ្លាចពីនៅខ្លាចចាញ់មកគេទេគាត់មិនមែនបានវាយសម្ដៅទាំងម្ដងថាមិនអោយចូលកុំអោយនេះទេអញ្ចឹងយើងគួរតែជួយកុំមិនទៅគាត់ឲ្យច្បាស់ចើឲ្យគាត់យល់យើងកុំមិនច្រើនជាងអ្នកដែលគេមិនយល់យើងកុំមិនម្នាក់មួយអ្នកមួយទៅនេះយើងដល់រាប់ពាន់អ្នករាប់ម៉ឺនអ្នករឿងអីដែលគាត់មិនយល់តែជាមតិរបស់ខ្ញុំមិនមែនឲ្យតតាំងទេយើងចូល report យើង report នៅក្នុងប្រព័ន្ធអញ្ចឹងហើយមិនណាក៏អត់ដឹងតែយើង report និយាយទៅអ្នកណាក៏អត់ដឹងដែរមានតែយើងទេវាដឹងហើយអញ្ចឹងបើយើងចាប់ផ្ដើម report ឲ្យបានច្រើនវាលើកមុនយើង report តិចមែនតើហ្នឹង
dân cùng kia người phò tạm rồi nhận thấy người lúc chỗ này chắc là dân bắt bắt lại chạy bắt quạt đắng này đắng thay được na thì phò này chắc là đi ập đầm á còn bắt cá thì tức còn chén còn bắt cá thứ mấy tới cá on lừa ấy chả tiền đó nè tại vì bắt sai bài dân tiếp dân đi phò tiền tức do anh nên to tăng chạy mục cho ngay thế này mà này thay dân đi phò từ cầm bốn Facebook chắc là Facebook cái mơ khơi nhau mà này đi phò trả này mà rồi nhẹ chiến này bị rồi nhẹ chém thấy này bộ đây bài bài chắc là tập phần năng ấy ập ấy đi ập miền từ to tăng từ cầm bốn từ ấy chưa ấy mới gọi đấy bạn ấy thay dân report luôn dân còn còn đầm ý ập đầm mẹ ôn nè ập đầm mày ập đầm còn ập đầm thời ấy còn thời còn chỉ là report mà nhóm nhóm bầm chú nằm đằng chân bọc chụp liền mà hai chỗ tới report tới tập thời ấy mình đã mùi tới tới ấy ở sau khi mới bọc chụp liền tam internet dân có bọc chụp liền tam internet bên đây này xem lấy bật ăn sập băng này anh nhà khoan bu ấy cho xe này bu ấy sẽ bu ấy bu còn lui được không? Tại ô ai liền bắt bu còn lui vậy? Chi vừa miên năm lá cho video bán này, bắt miên bao prang lui chi vừa. Để anh chọc cho lên ô ăn, để anh xong cho mà nói mà nào cho, bắt miên đấy nè. Bu ấy cái này cái sai đấy trời chạm á, bắt miên ca sông pan đi, miên đã chui nó nẹt cái cỏ, nẹt khoang lui. Miên lui ao năm là làm video kì, ở quân school pi ở lớp mơn là làm để làm cái này. Đã. Chẳng phụ ấy sống khám ai á, phụ còn lùi, tại vì phụ ấy nhạc dài nâng tăng. Xú khám ai phụ ấy à, mùi nam ăn phụ còn lùi, phụ ấy nhạc dài đấy. Ai bà cái xong lên anh, phê sống quăng anh, dây không có bỏ anh, anh chôn bằng qua bơ, đại dân là cắt to. Ai bà chí dìm cắt to bà to tiết tăng. Đôi chứ đó, bà ra vừa đây ơi. Mà chăm dìm châu lý đi. Mà chức ấu ơ, rộp mơ nè. Thì ở đây thì đặt tầm bà phê tớ, chẳng. ได้ได้บ่าวๆเดี๋ยวเนี่ยดาเรียนเพลงภายมันน่ะจังอันจึงจูนในมือมาตาจูบ้านที่เรือออดแต่เรื่องนี้มันต้องบ้านมันต้องได้มันต้องเพลงมันต้องบ้านมันต้องได้ออโต้สไปร์หมดได้จังไหมนี่มันล็อกแต่แน่กองไลน์เนี่ยจังตาบกกรเรื่องเจ้าตาชี้เลี้ยนนี่จังไงที่เนี่ยล็อกมองอัดยูแล้วก็ได้ที่เนี่ยกระแส ไอ้เด็กบ้ามันตุกจะมือออเลยลูกไอ้ดอกลุยเจนเนี่ยจอยไม่ได้มันจอยไม่ได้มันจำใบโยมาประกอบปัญหาดิอังกฤษได้จะให้ผมพอดเตียหอนโจ้เลยยี่บ้ามัดยี่บ้าเจ้าป้าผู้ไอ้ผู้มีไงมันตุกจัดไงดอกลุยเจนไงดอกลุยเจนเนี่ยผมโยกปัญหามาเปียกปอนเลยครับน้องออลเอาไว้ส่งไปกรมทางสำนักงานใหญ่ดีแต่ในยี่ต้องไปเนี่ยนะประกาศคลาสูโรไลเซนไลเซนไม่ไอ้ใช่ อันนี้นี่ไอ้เล่นมันนี่ไอ้เล่นมาไหนดาวเจนเนี่ยก็อ่างงอกเนาะรอสมาชิกมันก็ไม่กรมรอเอาอยู่เกรอไอ้มันไหนดาวเจนเนี่ยต่อลุยเหตุดาวเจนเนี่ยอ่ะประกาศจำไว้เฉยไหมอ่ะไอ้มันจะไปอยู่ไอ้ดาวลุยเจนเนี่ยเจ๊จอมยมซอมมันโน้บเพชรยมมันเยอะยมเอาเกียร์เกียร์ประชุมบังคลานเพชรยมนั้นยมไอ้บอมปูนสุดาไอ้ลื้อดึงออกนี่ ไปดอกมาหน่อยจงกระไรเบาเลยมาหน่อยจงคราวนี้ไอ้เจ้ามือยำโจเลยใครตีผมบุญใครผมไม่ชุบมาประคายปีรวยใครตีมวยแล้วชุบมาประคายปรามร้อยนี่ใครตีมวยใครขอไม่ต้องเกิดอะไรเลยเอาโลกจะนายปีร้อยโลกสักกำปรามปรามร้อยครั้งใครหรือก็เปิดบอลน้องมาใครผมไปบอลน้องมาใครอัศวัยใจไอ้ไอ้เป็นชื่อกบาลนะนี่สปรับผู้ใหญ่เนี่ยช่างไอ้เป็นชื่อกบาลเลยเอาไว้ได้ชื่อกบาลมาโบเลยช่วยอันเนี่ย ผู้อาบ้านสกุลใหม่เนี่ยไปมาต่อตั้งจมูกอันนี้ไอ้สกุลจะไอ้ได้ตั้งแปดเปิ้ลปัจจุบันไว้เว้ยกระปุ่งท้องพนมบัวกระปุ่งสเปื่อยไว้หลังจะไอ้ได้กระบาลผู้ไอ้มวยไอ้ยอดเงินสมัยมันมัดเลยจังวินิโยกัยให้มาจังพ่อให้ระบายส่งตามมันมัดมากรูซาโออัลจูไอ้ไอ้บ้านมีจังเฟซบุ๊กเต็มแต่มันไอ้จังเอาไปชี้ชวนชี้อ่ะมัดกันเฟซบุ๊กอ่ะมัดกันยูทูบอย่ามาเอา บ้านมันเจ้ายังเป็นชาวนอเนี่ยบ้านตุ๊กเต้ให้บ้านมันชาติมายมเต้ลูกไอ้จังเคยเธอยังเป็นลูกไอ้ใจยังเป็นใสลูกไอ้ไม่เคยอ๋อจ้าดิผู้ยมเสด็จเห็นเป็นแบบบ้านเขาชอบบ้านเขาเป็นตัวเราเป็นผู้ลูกไอ้เนี่ยกระแสมาจัดการยังไงใครอะลูกไอ้นี่ใครอะสมัยได้ยุคไม่ก็ของยมชนะยมควรสืบเครื่องไปกันในชั้นนำกรมรถไฟบุ๋ม จมให้แพงกว่านั้นเนี่ยกระแสเธอสังเกตได้ไหม
អីទៅវាយដែរតើលើចំហត្រង់វាយដែរតើធ្វើតាហ៊ានដែរតានេះមានដងឈាមខមិនមែនបែរដងឆ្កែទេញ៉ាំអេអាណាវិញខ្ញុំត្រូវចូលព្រៃសរពូលោកកសែតឯងមិនទាន់ដល់វានេះប្រទេសគេមានច្បាប់កាចឯកាចបាទឯកាចចេញមកមាន PM គេមកកោះហៅបកសាក់ពីលើស្មាលោកសាក់ចៅក៏មិនទាន់ដល់វាលោកឯងដែរលោកឯងត្រូវចាំណាពូខ្ញុំជាតាហ៊ានណាអញ្ចឹងសាសនាអនុបណ្ឌិតទុំធ្វើអីឲ្យខុសច្បាប់ហើយលោកទុំត្រូវចាំបើលោកចង់រស់នៅទីនេះលោកផ្ដាំលើ10ដុល្លារខ្ញុំឲ្យលោកឯងទៅទេក៏បានដែរជួយលោកឯងសន្យាមួយខ្ញុំមួយឆ្នាំបើលោកឯងមិនបាន100,000ដុល្លារជឿទេលោកអ្នកខ្សែដែរយកអាចមកប្រាក់របស់ខ្ញុំយកអត់ប្រកែកតែលោកឯងសែនតិចសារការពិតសែនតិចលីខ្លះខ្ញុំថតពីកែបាត់ដកលុយឥឡូវនេះឲ្យប្រាក់ខែខ្ញុំ500ខ្ញុំធ្វើធានាប្រាក់កណ្ដាលជីវិតហើយសាក់ពូនមកលាន83,000ទេតែ OL នេះខ្ញុំបាន500មួយខែងាប់ខ្ញុំកូនខ្ញុំទៅបើបានទៀតស៊ីតចំនួន100ជាតិស្រុកខ្មែរមានកម្មវិធីណាល្អជាងកម្មវិធីហ្នឹងលោកឯងគិតមកទៅលោកឯងធ្វើអ្នកខ្សែលោកឯងជិះបានព្រោះ10-20ខែបានលោកឯងបានលុយបើលោកឯងជិះមិនព្រោះទេច្បាស់ជាអត់ឃើញខ្ញុំឡាយឡាយក្តាមទៀតហើយតែត្រង់ទៅពួកអាចកែអស់នេះហ៎យើចាំមកពួកអាចកែអស់ហ្នឹងប្រកបនៅកន្លែងហ្នឹងក៏ដោយហើយយកទៅហែកលើ Facebook ទៀតហ្នឹងបើហើយពួកអាចកែឯងហ្នឹងមកគេជួយដល់ជាតិពួកអាចកែឯងហ្នឹងតាមប្រម៉ាញ់តែម្ដងតែបើគេពួកក៏លួយពេញប្រទេសហ่ะពួកអាចកែឯងអត់ដែរខ្វល់ទេព្រោះពួកអាចកែឯងហ្នឹងពួកក៏លួយស៊ីសំណែនគេដែរតែអូអលីអត់បានសោកប៉ាន់នៅណាម្នាក់ទេជួយប្រជាជនក្រីក្រទូទាំងប្រទេសតែពួកអាចកែឯងមួយចំនួនហ្នឹងតាមប្រម៉ាញ់ព្រោះអត់មានសំណែនអត់មានអាសែងពួកឯងទេគេមកវិនិយោគនៅប្រទេសកម្ពុជាឯងចង់ផ្ដួលឯងទៅផ្ដួលលីយ៉ុងទៅអូឡាំពិកប្រទេសបារាំងហ៎នឹងនិយាយគ្នាច្បាស់កាចនោះកាចឡនេះពួកអាណាខ្សែសិតតែពួកស៊ីសំណែនគេស៊ីសំណែនពីណាស៊ីសំណែនពួកអាពួកលួយនឹងហីនឹងនិយាយឲ្យចំនេះសម្លេងប៉ិតអត់ស្វឹងទេអញអត់ខ្វល់ពួកឯងយកទៅសេះទេពួកឯងសិតពួកអាពួកលួយទាំងអស់តែអូអលីអត់ពួកលួយទេប្រជាពលរដ្ឋមាន10ឡានចូលវិនិយោគបានដែរអត់មានបង់ប្រាក់លុយប្រជាពលរដ្ឋលើអ្នកឯងចង់ចូលលេខ OL អ្នកឯងសូមខ្ញុំ100បានឲ្យចូលអត់មានទេណាពួកអាចកែអ្នកកសែតឯងត្រូវចាំអត់មានការសូមប៉ាន់ទេមានតែជួយដល់អ្នកក្រីក្រអ្នកខ្វះលុយមានលុយឲ្យ10ដុល្លារវិនិយោគគេឲ្យគាត់ស្គាល់ពាក្យរាប់ម៉ឺនដុល្លារក្នុងឆ្នាំក្រោយអញ្ចឹងពួកឯងស្រុកខ្មែរពួកលុយតាំងពីពួកឯងអ្នកកសែតហ្នឹងទៅសួរក្បាលពួកឯងអាមួយណាមិនពួកលួយពួកអ្នកខ្សែតកាយបកែសំឡេងអញពេលស្វងអញនិយាយក្នុងក្រុមរបស់អញហើយជួងមកវើតែយកទៅកាត់តហើយព្យាយាមកាត់តបន្តទៀតទៅវាខនតែចង់ឃើញប្រជាជនខ្មែរវាកាន់តែក្រទៅក្រទៀតចឹងវាអត់ចង់ឃើញប្រជាជនខ្មែររីកមុខរីកមាត់ដកដាលឯងចង់ពួកអានេះសិល្បៈខូក្បាលឆ្កែហ្នឹងហើយបងបានលោកគ្រូលារីក៏ធ្លាប់ប្រាប់យើងដែរគាត់ថាមកឆ្កែខំកុំអីទៅខំមួយឆ្កែវិញគេធ្វើហ្នឹងគឺស្អាតគេចំណែនយើងទេគឺយើងរកបានចាំអត់ខ្ញុំនិយាយហ្នឹងណាវាមិនដឹងថាយកអីមកគិតទេព្រោះគ្រូខ្វះឆ្កែអស់នេះគេចង់មកជួយជួយជន់ឲ្យវាផុតពីក្រៃក្រកុំឲ្យវាតលីអត់ឃ្លៀនអត់អីទៀតចំណាយដល់ពីយើ20យើយើងអាចសំណុកសុខគ្រួខ្លួនតែពួកនេះវាអត់មានជួយគ្រប់ត្រទេវាជួយជន់បលិចវាគាត់តែចង់ឃើញវាជួយជន់ខ្មែរនៅបន្តភាពក្រៃក្រតទៀតហ្នឹងនឹងបាននាំវាចុចលីងប្លុកហែកចោលដូចកាលមុនហ្នឹងបងលីងប្លុកហែកចោលតិចពេលនេះឲ្យប្លុកហែកមានអីអស់ចាននឹងដល់ថារីគុណគេទៅដើម្បីយកអតិថិជនប្រមចឹងណាបាទក្រុមជំនឿសួរបងថ្ងៃតពន់ពាក់ព័ន្ធនឹងបងផ្ដល់យុទ្ធសាស្ត្ររីផតផេកខ្ញុំឃើញការរីផតរបស់យើងហ្នឹងគឺបងធ្វើរយៈពេលហ្នឹងវាឡើងទី300នាក់ហើយមិនថេករបស់ហាហូន14នៅតែហូនស្អាយដល់ថ្ងៃខ្ញុំគិតថាបដូរយុទ្ធសាស្ត្រទៅបងអត់ទៅមុខទេបងផេករបស់វាមិនអាចទួលបានទេមូលហេតុអីវាក៏បង់ពន្ធជូនរដ្ឋដែរបាទវាក៏បង់ពន្ធជូនទៅដល់ពាណិជ្ជកម្មសារព័ត៌មានដែរអញ្ចឹងខ្ញុំគិតថាមិនទេបងមិននេះយុទ្ធសាស្ត្រហ្នឹងគឺមិនអាចទួលទេកាន់តែខ្លាំងឡើងដូចថ្ងៃនេះយើងឃើញអស់ពីអាហូនចូលផៃមិនណាប្រសិទ្ធគ្នាវាបងអូខេចប់ហើយបងប្អូនបានស្ដាប់លឺទាំងអស់គ្នាហើយបាទអញ្ចឹងបន្តទៀតមិញនេះស្ដាប់
ក្រុមគេនឹងនិយាយដើមផែងប៉ុណ្ណាគឺគេរៀបអាបរិយប៉ោយប៉ែតនោះវាអ្នករៀបឲ្យញុះញង់ឲ្យគេមករីផតផេកផែងប៉ុណ្ណានៅក្នុងក្រមព្រំប្រទានគេថាការញុះញង់ឲ្យបំភ្លេចបំផ្លាញទ្រព្យសម្បត្តិអ្នកដទៃពីព្រោះផេកយើងមានម្ចាស់ website យើងមានម្ចាស់អញ្ចឹងពួកនេះវាប្រជុំគ្នាដើម្បីបំផ្លាញផេកយើងចោលដើម្បីផ្ដាច់ឬព័ត៌មានមិនឲ្យយើងផ្សាយចេញបងប្អូនអើយគេរកស៊ីមកស្រុកខ្មែរអត់មានអាណាទីខ្លាចព័ត៌មានទេបើសិនជាអ្នកកាសែតគេនិយាយទៅប៉ះយើងថាអ្នកកាសែតនិយាយប៉ះទេគេធ្វើលិខិតមួយបំភ្លឺក្នុងនាមបុគ្គលឬក្នុងនាមក្រុមហ៊ុនឬក្នុងនាមស្ថាប័នតែនេះអត់ទេសំដីចេញមកពីលហ្មងបងអត់នេះពីលហើយធ្វើមើលស្នេហាជាតិវាអាមួយទៅហ៊ានោះស្មោះស្អីចាប់សរុបនេះអានោះនិយាយធ្វើមើលដល់ស្រុកខ្មែរនោះមានទៅវាដល់ច្បាំងបើនិយាយពីចរិតច្បាំងនេះអភ័យមណៈស្ពីកលឿងអស់ដីតាំងពីក្មេងហ្នឹងហើយមើលប្រវត្តិផែងមណៈណាតែយើងមិនទៅឆ្លោះទេគោលដៅធំរបស់ផែងមណៈគឺផ្សព្វផ្សាយឲ្យពលរដ្ឋត្រូវប្រុងប្រយ័ត្នកុំឲ្យចាញ់បោកគេរឿងគេបោករបៀបម៉េចយើងអត់ដឹងទេណាខ្ញុំគ្រាន់តែឲ្យប្រយ័ត្នពីព្រោះប្រជាជនខ្មែរវេទនាខ្លាំងចាញ់បោកគេនឹងច្រើនបាទចាញ់បោកគេនឹងច្រើនអារូបភាពចឹងដូចខ្ញុំនិយាយខាងលើចឹងខាងដើមចឹងណាចុះក្រុមហ៊ុនអីក៏លហេងណាហ្មងលុយ10 20រៀលធ្វើដើមទុនអត់បានបែរជាដើរទៅត្រុកតាមភូមិតាមឃុំអូសទាញអ្នកប្រជាជនដែលគ្នាខំខំលក់ចេកជៀនលក់ផលិតលក់តកួនបាន4-10,000 $20$មិនសមបានយកទៅឲ្យពួកនឹងព្រោះតែលឺសូគេប្រូថាបានខ្ញុំនិយាយទៅព្យាករឲ្យមួយឆ្នាំទៀតបើមិនមានចលនាផ្ទុះខ្លាំងទេឲ្យជាប់អាចធាក់មកផែងប៉ុណ្ណាខ្ញុំវិភាគអត់ឲ្យខុសទេបាទហើយបើសិនជាពួកនឹងវាចំណេញវានាំធ្វើគ្នាវាឲ្យគ្រួសារវាបងប្អូនវាឲ្យវាមកអស់ទាញយើងទេបងប្អូនឲ្យសក់នេះអត់មានអញ្ចឹងទេគេធ្វើតែគ្នាគេបងប្អូនគេនឹងហើយគេមិនមកលហេងលហាមដល់រកយើងទេណាហើយពួកនោះមានស្អីបាទណាហើយដូចស្អីអាចាប់សរុននោះអាពុលទឹកមាត់មិញនោះវានិយាយថាអ្នកកសែតពួកកលួយណាហើយជាតាហ៊ានជាកងកម្លាំងប៉ុន្តែជារដ្ឋាភិបាលសិទ្ធិអ្នកពួកកលួយដោយទាំងអ្នកកសែតអាយតាសួរគេទៅអត់មានពាក់ព័ន្ធនឹងពុកលួយទេមកផែងម្នាក់នេះគេយកលុយទាំងអស់1,000 ទាំង 1,000 ទាំង 10,000ទាំង 10,000 ណាផែងម្នាក់អត់យកផងបាទអត់មានលេងលហាមទេបើនិយាយពីអ្នកកសែតនេះផែងម្នាក់មិនក្រហើយក៏មិនមានអីណាស់ណាដែរតែគាត់ថាអាមិនលេងលហាមដូចចាប់ស្អីស្អីរុនឯងនេះស្អីចាប់ស្អីនេះអត់មានលេងលហាមដូចចាប់ស្រុនឯងទេណាអត់មានអញ្ចឹងទេខ្លួនឯងចោលម៉ាស៊ីនអាយុចាស់ជាង50ឆ្នាំហើយរលួយមរៀលគ្មានមិនជេរខ្លួនឯងថាអញល្ងង់ឯដល់ថ្នាក់ហ្នឹងហើយមកដល់ម៉ោងហ្នឹងឯងនៅតែល្ងង់ទៀតណាគេអាយុ50ជាងគេសល់លុយរាប់សែនរាប់លានដីរាប់ប្រឆេហើយឯងនឹងប្រភ្លឺធ្វើការមកអាយុដែរនៅដល់ប្រភ្លឺអញ្ចឹងណាអញ្ចឹងបងប្អូនណាសបោលុយយកទៅដាក់យកទៅតែសម្រាប់ខ្ញុំសារដាស់តឿនឲ្យប្រយ័ត្នចាញ់បើគេពីព្រោះមួយថ្ងៃនេះមកអើផ្ទះខ្ញុំច្រើនគ្នាណាខ្លងវាផ្ទះពូអើជួយផងខ្ញុំចាញ់បោកគេហើយក្មួយអើជួយផងបងអើជួយផងអ្នកខ្លះក៏ខ្ញុំអាណិតជួយទៅអ្នកខ្លះមើលទៅឃើញមិនតំណងខ្ជិលជួយដេញទៅវិញទៅពួយព្រោះរឿងអញ្ចឹងវាកើតឡើងច្រើនលើនឹងខ្ញុំកំពុងតែតាមជួបលោកភិរុនដើម្បីសួរគាត់ថាតើគួរលុបអានឹងចោលអត់ហើយតើចង់ដឹងថាក្រុមហ៊ុនអញ្ចឹងដែលដើរធ្វើសកម្មភាពចឹងមានលុយតម្កល់ប្រមាណដាក់នៅក្នុងធនាគារហើយលុយហ្នឹងលុយតម្កល់ពិតឬគ្រាន់តែតម្កល់សព្វនិមិត្តណាបាទមានស្អីរាល់ថ្ងៃហើយមួយទៀតខ្ញុំឃើញគេយករូបភាពសកម្មភាពមនុស្សធម៌សកម្មភាពមនុស្សធម៌ច្រើនណាយកមកខ្ញុំធ្វើការងារសង្គមមនុស្សធម៌បំរើប្រជាជនរួមចំណែកកសាងវត្តសាលារៀនស្អីស្អីច្រើនណាស់រាប់សែនដុល្លារទៅហើយណាទូទាំងប្រទេសរហូតដល់ម៉ោងនេះខ្ញុំស្ទើរតែឈប់ធ្វើទៅហើយពួកឯងតែមិនធ្វើយើងឲ្យយករូបនឹងយកមកបង្ហាញ
ก้นนังโต๊ะกมโยมาเปรียบเทียบหมดที่นี่เราซีดังเราซีมุสทอดังมุสทอเกออัดโยอันนั้นเมาเมาไทยยังมาเมาเอ้ยยังคำเธอล้ออาเต้เกออัดเธอจังเต้ลูกยาเกลี้ยเกลี้ยเกซาลุยวบอ้อยวบปอนเลียนนะเกออัดเมียนโยมุสทอนังโยมาบัดบังฮะเกอคำเธอล้อแน่ไม่จะท่าเกอเบาจังเอออาเต้มาอัดเมียนจังไงบนหนังบ้าก็โดยกินเนื้อตีต้นหนังตัวก็มันโดยกินเนื้อได้บ่าเฮ้ยยมอัดเถื่อกาแต่โจ้หลังดังตีผิวผัวยมอัดเมียนละเฮงละหามเขาว่าลอยดอกไปยืนดังตีเนี่ยยมอัดเมียนตะละเฮงละหามดาวงวอไปเชื่อจนเออโจ้ดอกไปยืนมอเนี่ยใบใครเทียบบ้านคนแรกนะปูมีเนี่ยเนี่ยดักมาโรยมอบ้านใช่ยมอัดเมียนละเฮงละหามแต่ดาวตามภูมิตามสลับเธอจังตีบ่ามุกระบอกย่อมติงได้ลุ่ยได้นะติงดับเมินลุ่ยมาเพย์เมินติงมาเพย์เมินลุ่ยกับลาเลียนติงกับลาเลียนลุ่ยมาเลียนอานังมุกระบอกบอกย่อมอัดเมียนเตอร์เลยเฮงละแฮมจังเต้เนี่ยย่อมอัดเมียนเตอร์เราซีเลยเฮงละแฮมดาวเบาเกย์จังเต้ดาวโอเทียนเกย์จังเต้มาย่อมกับบ้องตัดกัดย่อมนังโรวิธีซะไปสักสามเออทาตากรงคนจังจังกระทรวงแรงงานทุกกูพิจารณากระกูอย่างไม่ท้าเต้าเบียร์มีนบานบองปุ่นไอรถออดหายบองปุ่นไอรถบานฉันนั่งปั่นแน่ประหยัดประชีจุนปั่นแน่ขาดปั่นแน่ผีโผล่เธอไอเบียร์มีนพอฉันนั่งยังพอขาดคุณสมบัติคุณมีบัตรมีนาบุญขี้เนี่ยประเซนต์เบียร์ไงกระไรเบียร์ปั่นเบียร์ประกอบปัญหาดาวโบรถฉันเนี่ยได้แต่ตัวหม้อบักคือรถทับปีบาร์ฉันเถิดใจยึงเลือกโยมมองเตจผีโผล่เป๊ะคละกรมคนคละเรื่องคละบ้านด่าบกุลแต่กันในสถาบันนั้นวิบานลุยไปขึ้นแต่ผิวเช่นอย่างนี้บ้านเช่นอย่างนี้ไอ้จังตึ๊บ้าดอลเป็นเนี่ยแคดประชีจุนนะแคดประชีจุนจังยุคนี้ยายปนังหล่อมอมาเนี่ยยังรอซีตรำตรายตึ๊กีมันคลายปอร์เมียนตีนะปอร์เมียนด้วยอภัยมันนะแต่จุ๊บไอ้มันยายล้านไอ้กีตาวไอ้กีตาวไอ้ยมมันได้สกอลาไอ้ชั่วครึ่งคนมันยังไอ้ชั่วไอ้ชั่วโมงใส่ขึ้นมาสกอตเต้ไพ่มาหน้านี่เราใบตู้เตียงปัดเต้หอบชนะมาให้เบนต์เราใบเสียกรมคนกับปีกับปีจังเอ๊ะกะกรมคนหนึ่งเอ๊ะใส่กรมคนไหนโอ้อะไรขึ้นมาได้สกอตเต้ขึ้นมาได้สกอตเต้ใส่ขึ้นมาตะตองกับลิฟไอ้กรมคนหนึ่งกรมคนเลยให้แฮมดาวโอ้เรย์ลอยเก็บดับมาไปเยอะเธอดามต้นหล่อซีจังเอาขึ้นมาจังสกอตนี่อันนั้นอันเดอร์เนี่ยคอมเมนต์มาจำนวนโต้เนี่ยเอ๊ะกาปีไอ้กาปีแต่กรมบอลบางไอ้ใหญ่ไอ้ใหญ่แต่แต่กรมใหญ่ดอกนะนะตองกับลิฟไอ้อะเนี่ยลบใบยูเฮ้ยลบใบยูเฮ้ยนะรู้แต่กายกรมบอลไหนต้องชิลันเท่าชิงอันพร้อมเต้นะใหญ่อ๋อฮะกายต้องเชื่อชิลันเท่าชิงอันยี่ไอ้พวกมาของมันท่าบานลอยบานลอยต้องรู้เลยเฮงแฮมมินส์ไอ้ปรังบ่าปรังจือเกนะแล้วยุทธศาสตร์ตีมุ้ยรีพอร์ตเพกไพ่เหมือนนั้นไอ้ปัดกับเอาใหญ่บานตีปีโจลคอมเมนต์เฉินน่ะกี่เลือกที่มาไว้เออเลือกเต้ไอ้เลือกเต้ขย่มนั่งบนโต๊ะเธอเรื่องนั้นโต๊ะแต่เมียนกาบนยุลชมาลอปีเนี่ยจำเนียงทางระบายปีผัวกรมพ้นนั่งตามยังเมื่อโดยเจี๊ยระบายระบายซีซองมาเอ๊ะบัตาบินลอยเฉินท่าดิอัคลาหมอาอัคลาหมอทายไอ้หมอดีเลยไอ้หรือมาละเฮงละแฮมชีมาโตกระจ้ากระจ้าซอดาวงโวเบาเกตามภูมิลวงลมเกอโจลดังดังอัจฉริยะหอดับอภัยเยอะเธอดามตุนบานพอนะยังบอมโอนมาเชื่อชุนยืมประหยัดประหยายประหยัดแกงเบาเกี่ยงแต่ปั้นนั่งไงยังส้มไอ้แต่ประหยัดแกงเบาเกี่ยงดิไอ้บอมมันสลับไพ่เหมือนนะเยอะเตอร์บ่านั่งไงเยอะเตอร์จังยุบนี่ส้มบันช็อปอะไรเนี่ยกาไลปั้นเนี่ยบ่าดำไปตกเปลือกเพื่อกิจการเซ็งต่อติดนะจังสมอกคุณสมจิริเบลีย
Thank you.